យុវជនសហបុរីម្នាក់អាយុ15ឆ្នាំឈ្មោះអាមូសអ៊ីត្រូវបានចាប់ខ្លួនកាលពីថ្ងៃអាទិត្យទី23ខែមីនាការចាប់ខ្លួននេះត្រូវបានធ្វើឡើងបន្ទាប់ពីអាមូសអ៊ីបង្ហោះវីដេអូរិះគន់ស្ថាបនិកសហបុរីគឺលោកលីខាន់យូថាជាមេដឹកនាំប្រជាការនិងបានផ្សេងផ្សាឲ្យលោកលីសិនឡុងនាយករដ្ឋមន្ត្រីសហបុរីបច្ចុប្បន្នដែលជាកូនប្រុសច្បងលោកលីខាន់យូប្តឹងខ្លួនទៅកាន់តុលាការថែមទៀតនៅក្នុងវីដេអូរយៈពេល ประมาณประมาณใบเนตีดานี้อาโมสอีกับมานิเย่แมกเนย์ดอซาสนาคริสเตียนผ่องได้วิดีโอริคนลูกลีควันยูหนึ่งศาสนาคริสเตียนได้อาโมสอีบานบังฮอเนลเลอร์บันดานยูทูบเมียนเนจโจลเมอร์เจียงกันลาลีเน่เนื้อขนมระยะเปรย์ใต้ใบแทนปนอกกูจิมลีพินทาวิดีโอระบอาโมสอีวีประหาลูกลีควันยูบานตัวตัวแต่งกาโจจัดหนึ่งกาบริหารอีกคนหายกลายมอกวิดีโอนี้บานดักใจกิจุนแรงบักออยเมอร์เชียซาทรินะโดยมุนทิร์ไฮ នៅថ្ងៃអង្គារនេះបតាមន្ត្រីប៉ូលីសយុវជនអាយុ15ឆ្នាំអាមូសអ៊ីនឹងត្រូវបញ្ជូនទៅកាន់តុលាការដើម្បីធ្វើការចោទប្រកាន់បទចោទសំខាន់រួមមានការធ្វើឲ្យប៉ះពាល់ដល់សាសនាការយាយីរំខាននិងការចរាចរណ៍មាតិកាបំផុសបំផុលជ្រុលនិយមក្រុមការចោទប្រកាន់ទាំងនេះអាមូសអ៊ីអាចនឹងត្រូវជាប់គុករហូតដល់ទឹកបីឆ្នាំនិងទទួលការផាកពិន័យថែមទៀតផងគូជំនាញជួនផងដែរថារឿងរ៉ាវក្តីក្តាមនេះកើតឡើងភ្លាមៗបន្ទាប់ពី ពិធីបុណ្យសពផ្លូវរដ្ឋរបស់លោកលីខាន់យូបានបញ្ចប់ទៅកាលពីថ្ងៃអាទិត្យទី24មិនិនាលោកលីខាន់យូត្រូវបានប្រជាជនសហបុរីនិងពិភពលោកទាំងមូលលើកតម្កើងថាជាស្ថាបនិកនៃភាពរុងរឿងរបស់សហបុរីលោកបានទទួលមរណភាពកាលពីថ្ងៃទី23ខែមិនិនាឆ្នាំ2015